យើងមោទនភាពណាស់កាលណាយើងនិយាយពីសម្បត្តិបេតិកភណ្ឌសម្បត្តិវប្បធម៌ប្រាង្គប្រាសាទតំបន់ប្រាសាទផងយើងច្រើនអណៃជជែកជាមួយបរទេសដែលខ្ញុំធ្លាប់ធ្វើកិច្ចការជាមួយកាលអបនាយករដ្ឋមន្ត្រីសុខអានលោកនៅរស់ហើយប្រទេសផ្សេងផ្សេងគេមោទនភាពគេកោតសរសើរចំពោះបុព្វបុរសយើងដែលជាអ្នកស្ថាបនាស្ថាបត្យករមួយដែលល្បីល្បាញជនជាតិមួយដែលជាជនជាតិរុងរឿងមហាអំណាចចក្រភពនៅក្នុងសម័យកាលនៃតាំងពីរ៉ូម៉ាំងគេស្រាវជ្រាវទៅគេកោតសរសើរហើយគេគោរពចំពោះជនជាតិយើងណាអញ្ចឹងជាការបណ្ដោះមួយដែរហើយអ្វីដែលខ្ញុំសូមជម្រាបជូនថាយើងធ្វើកិច្ចការតាក់ទងរឿងចុះប្រាសាទសម្បូរបៃគុកទៅក្នុងសម្បត្តិបេតិកភណ្ឌពិភពលោកគឺជារឿងខិតខំខ្លាំងណាស់ខិតខំជាបតិកាឡានៃរចនាសម្ព័ន្ធទាំងមូលរវាងក្រសួងទីស្តីការគណៈរដ្ឋមន្ត្រីជាមួយក្រសួងបព្វតរជាមួយខេត្តជាមួយអ្នកជំនាញផងយើងខ្មែរយើងអ្វីដែលយើងមានឱកាសដាក់បញ្ចូលនេះគឺដោយសារតែស្ថិរភាពនយោបាយដែលផ្ដល់ឱកាសឲ្យខ្មែរយើងនឹងមានការស្រាវជ្រាវកណាវាស្ដាប់វាស្ទេបលវាស្ថិរភាពយើងមានឱកាសក្នុងការបង្កើនសមត្ថភាពនៃអ្នកចេះដឹងផងយើងក៏កាន់តែច្រើនហើយអញ្ចឹងទៅយើងវាមានឱកាសក្នុងការស្រាវជ្រាវរៀបចំឯកសារសំណុំរឿងការដាក់នេះតាមពិតប្រើរយៈពេលយូរអូនតាំងពីជំនាន់ឧបសុខានលោកនៅរស់ហ្នឹងអញ្ចឹងយើងធ្វើកិច្ចការរឿងនឹងច្រើនសហការជាមួយក្រសួងវប្បធម៌ហ្នឹងធ្វើកិច្ចការរឿងហ្នឹងហើយអញ្ចឹងថាការចុះបញ្ជីនេះមិនមែនជារឿងធម្មតាទេមិនមែនយើងដាក់ទៅគេទទួលស្គាល់ទេគឺជំហានដំបូងដែលល្បីជាងគេគឺយើងចាប់ផ្ដើមដាក់ប្រាសាទព្រះវិហារនេះឯងអង្គរវត្តគឺជារឿងធំមួយហើយក៏ប៉ុន្តែប្រាសាទព្រះវិហារគឺជារឿងដែលប្រទាំងប្រទឹសខ្លាំងមានការចាប់អារម្មណ៍ពីបរទេសជាតិនិងអន្តរជាតិគេស្គាល់ខ្មែរនៅពេលនោះខ្លាំងមែនទែនមករឿងប្រាសាទព្រះវិហារបាទតស៊ូខ្លាំងហ่ะអញ្ចឹងតាក់ទងអាហ្នឹងវាចូលមករឿងក្រោយមកគឺគេដឹងហ្មងគេដឹងថាខ្មែរយើងគឺជាប្រទេសមួយសម្បូរបែបដោយសម្បត្តិវប្បធម៌